សហការឧបត្ថម្ភដោយលោកផ្លាប្រណិតភាពក្នុងការរស់នៅមានអាចចេញពីស្រុកដល់ក្តីនឹករលឹកជីវិតសិក្សាជីវិតការងារវាជារឿងមួយពិបាកសម្រាប់ខ្ញុំទៅហើយលេចឡើងនៅតែខ្ញុំក្នុងចិត្តក្រៀមក្រំទួយំខ្លោចផ្សាមិននឹកស្មានសោះថាអូននាងប្រែចិនបាមិនអាចសូរៀមរាប្រហាបេះដូងទាំងក្តីគ្រប់ពេលវេលាមកនៅរងចាំស្រីចាំរៀងរាល់រីត្រីមិនឃើញអូនវិលវិញឡើយអង្គុយចាំនាងដំណក់ទឹកភ្នែកហូរអត់ស្បើយអូនប្រាប់ថាលាហើយអូនលាទាំងអរ៉ៃចំរៀងស្នេហ៍បងតែមិនចង់ទុំមុខអូនបានសុខរស់នៅក្បែរអ្នកថ្មីគេមានគេពោះទោះបងមានស្នេហ៍ភ័ក្តីក៏មិនអាចខាត់ស្រីសូមអូនប្រណីគុំចេញទៅសូរិយាអស្ដងគត់លិចបាត់ទៅទុកឲ្យខ្ញុំនៅនឹកម្នាក់ឯងគុំព្រីហើយបំភ្លេចចោលចោលស្នេហ៍ហើយដែលគ្រួងព្រីចុងទុកពេលវេលាសាងជីវិតជាថ្មីនៅពេលដែលខ្ញុំលំបាកបរាជ័យការងារគាត់គឺជាមនុស្សដែលល្អដែលតែងតែនៅក្បែរខ្ញុំហើយគាត់តែងតែផ្ដល់ភាពកក់ក្ដៅមកឲ្យខ្ញុំគាត់គឺជាមនុស្សដែលខ្ញុំទុកចិត្តជាងគេយកជឿទៅហើយឡើងនៅតែខ្ញុំក្នុងចិត្តក្រៀមក្រំយំខ្លោចផ្សាមិនលឹកស្មានសោះថាអូនប្រែចិត្តណាមិនអាចសួរញ៉ាំរាព្រោះហាបេះដូងក្តីបងណាបងណាគ្រប់ពេលវេលាមកនៅរងចាំស្រីចាំរៀងរាល់រីត្រីមិនឃើញអូនវិលវិញឡើយអង្គុយរងចាំនាងដំណក់ទឹកភ្នែកឈរអត់ស្បើយប្រាប់ថាលាហើយអូនលាទាំងអរ៉ៃចាំ
ថ្មីគេមានគេពោះទោះបងមានស្លែប្រាំងក្តីក៏មិនអាចខាត់ស្រីសូមអូនប្រណីគុំចេញទៅសូរីយ៉ាអស់ស្ដងគត់លេងបាក់ទៅឲ្យខ្ញុំអត់អូនអើយអីទៅហើយយូរតាមចាំអូនស្នេហ៍ហត់ទៅខ្ញុំទៅមកបងគេបងយោអើដល់ម៉ែដល់ធ្វើមិនទៅកូនអើយជីវិតជីវិតបាទៗតាមតែខ្ញុំស្គាល់គាត់ខ្ញុំឃើញសិភៅនៅជាមួយគាត់ហើយសិភៅនេះមានអីទេតាំងពីបងចេះសរសេរមកពីបងចង់សរសេរនៅឯក្នុងខ្លួនពីយកតែពីបងពីមកសពដែរអ្វីដែលខ្ញុំចាក់ចេញពីសិក៏ព្រោះតែបំណងធំមួយនេះឯងហើយកំពុងតែកើតឡើងគាត់ឯសាតែរបស់ខ្ញុំគាត់មានស្រាហើយគាត់មានល្បែងមិនដែលគិតពីជីវភាពគ្រួសារក្តីប្រាថ្នាធំរបស់ខ្ញុំខ្ញុំចង់បានគឺដីស្រែនេះឯងខ្ញុំគឺពុកខ្ញុំគាត់ប្រចាំខ្ញុំបងតែមិនខ្ញុំចង់នោះខ្ញុំចង់ទុកអូនបាននេះគឺអូនបានសុខរស់នៅក្បែរអ្នកថ្មីគេមានគេពោះទោះបងមានស្នេហ៍ប្រាំងក្តីមិនអាចខាត់ស្រីសូមអូនប្រណីគុំចេញទៅអូនសាច់ថាពួកឯងនៅតែគៀងហើយអូនតែសញ្ញាទេសាទីនេះមួយបែបណាអូនខ្ញុំនៅនៅម្នាក់ឯងគុំព្រីហើយបងភ្លេចចោលចុះស្នេហ៍ហើយតែគ្រួងព្រីចុះទុកពេលវេលាសារជីវិតជាថ្មីជីវិតជាថ្មី
ានសុខរស់នៅក្បែរអ្នកថ្មីគេមានគេពោះទោះបងមានស្នេហ៍ភ័ក្តីមិនអាចខ្វះស្រីសូមអូនប្រណីគុំចិត្តទេខ្ញុំនៅនៅអ្នកឯងកុំព្រីហើយបងភ្លេចចោលចោលស្នេហ៍តែគ្រាន់ព្រីចង់ទុកពេលវេលាសាងជីវិតជាថ្មីសូមទោសដល់អូនបានមួយអានសៀវភៅនេះហើយអ្នកដឹងរឿងគ្រប់យ៉ាងពីទុក្ខលំបាករបស់គ្រួសារបងអូនសង្ឃឹមថាតែបងមួយនេះបងនឹងលើកលែងតើអង្គអូនមានតែការស្មែកចិត្តមួយនេះទេដែលអាចឲ្យពួកយើងដោះស្រាយបញ្ហាបានសូរិយាអស់សង្ឃឹមលែងបាត់ទេឲ្យខ្ញុំនៅនៅអ្នកឯងកុំព្រីហើយបងភ្លេចចោលចោលស្នេហ៍តែគ្រួងគ្រីវាវេលាសាងជីវិតជាថ្មីវាវេលាសាងជីវិតជាថ្មីចម្រៀងស្នេហ៍កាគឺជាសាច់រឿងមួយពិតនៅក្នុងសង្គមបច្ចុប្បន្នដូចនេះហើយទើបខ្ញុំបានលើកយកមកជាមុខសម្ដែងដើម្បីចង់បង្ហាញទៅដល់មនុស្សទូទៅឲ្យបានយល់ពីសេចក្តីស្នេហាការបងការជឿចាំចំពោះមនុស្សដែលយើងស្រឡាញ The Plata, Pernatapia, Nogaro, Nogaro, Nogaro.